គេហៅសសក់ដាំពញើព្រៃហ្នឹងសសក់គេដាំវិជ្ឈេះតាមគល់តាមព្រៃគេដាំពញើតាមគល់នេះដីផេះផេះដាំបេះបាត់យកទៅបុកសសក់ធម្មជាតិមានប៉ុណ្ណាមកដាក់ថ្នាំដាក់គីមីទេឯលោកបេះក្នុងនឹងបេះជាមួយខ្ញុំខំបេះជាមួយគ្នាក្មេងគ្នានមិនគ្នាក្តាប់អស់មួយទេបោះពោះបងលោកឡានមានទៀតបងមានបាវនោះសេឡាគឺហៅទៅមើលអត់មកឃើញក្តាប់មកមួយសិនណាសក់ដាំបញ្ញើព្រៃនេះក្តាប់មួយទូចស្អីបាត់អាក្តាប់ជន់នឹងស្អីនេះនេះលោចអើវ៉ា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 នេះញុំមើលនេះចេញល្អញុំអើយសក់នេះប៉ណ្ណ័យអន់មួយនេះគ្មានសំណាងបានឆិនត្រសក់នឹងទេនៅនៃគីមីមិនត្រួយធម្មជាតិគេគឺគូនេះតលេងគេគឺគូនេះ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 ឡើយមួយនេះនេះប៉ុណ្ណៃល្មមមែនអីណាណាអូធំល្អសក់មើលទៀតមើលទៅនេះសក់ធំជាងមិនដឹងចំការមិនដឹងថាផ្លែមផ្លែកមើលតោងគឺមើលដើមគឺដឹងហើយវ៉េ
នេះមើលទីរះនេះក្តឹបទេអានទូចនេះមើលទៅនេះមើលទេបណ្ណាទូចទីបេះសក់ពញើព្រៃទីម្ដងឆាញ់អត់ហ៊ឹមញោមសក់នេះ